ហើយវិលឆ្លើយបងនេះគឺសាច់កុកពុំហែឆ្វែលនៅក្រោយអាវត្តជ័យមង្គលនេះគេថាហាត់អីគេហ្នឹងកុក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 ឈរឈរនៅឈរនៅលើដើមឈើមកកណោទៅអូឡំទឹកអ៊ូច្រើនម៉េអឺបងរើតំណុំហ្នឹងស្មានអូវាហាពេញមេឃហើយមើលឡើងទៅដើមស្ងាត់អស់ហ្នឹងមកក៏ថតឡានក៏ថតអូចានបើអូស្អាតឡើយអាប់ចាំបេដឹងណាអូនៅប្រមោះនេះមកពីណាពីណីទេមកជុំកន្លែងហ្នឹងដល់សារព្រៃកន្លែងហ្នឹងរៀងក្រាស់រត់លៀនក្បាលមិនធម្មតាទេអូមកវាហៅអូស្អាតគួរអាចមិនណាអឺក្លែងស្អាតសែមគ្រប់មុខ Okay, bye bye.